សូមជូនរឿងប្រែតមាត់ស្អុយក្នុងសាសនានៃព្រះពុទ្ធកសបៈមានភិក្ខុ2អង្គនៅជាមួយគ្នាក្នុងអារាមមួយមានសេចក្តីរាប់អាននិងស្រឡាញ់គ្នាដូចជាបងប្អូនលោកទាំង2អង្គគង់នៅក្នុងអារាមនោះជាសុខសប្បាយណាស់ពុំដែលមានសៅមងនឹងគ្នាឡើយនៅសម័យថ្ងៃមួយមានអគន្ធកៈភិក្ខុមួយអង្គនិមន្តមកពីទីឆ្ងាយដាច់ស្រយាលបានមកដល់អារាមនោះហើយចូលទៅសុំពឹងពាក់សំណាក់នៅព្រោះព្រះអង្គយល់ថាជាទីស្រណុកសុខសប្បាយដោយអាហារបិណ្ឌបាតជាដើមព្រឹកព្រៀងស្វាងព្រះសូរិយាទើបព្រះថេរៈទាំង2អង្គនាំអគ្គកន្ទកៈភិក្ខុទៅបិណ្ឌបាតក្នុងស្រុកនោះមនុស្សទាំងឡាយឃើញព្រះថេរៈទាំង2អង្គក៏មានចិត្តជ្រះថ្លាធ្វើសក្ការៈបូជាដោយទេយ្យវត្ថុមានបបបអាហារភោជដត្រកាលឯអគន្ធតុកៈភិក្ខុនេះមានព្រះតម្រិះថាស្រុកនេះជាទីសប្បាយងាយស្រួលបិណ្ឌបាតណាស់ឯមនុស្សទៀតសោតក៏មានសទ្ធាជ្រះថ្លាផ្ចិតផ្ចង់ភោជនាហារប្រគេនហើយអារាមដែលព្រះអង្គស្នាក់នៅវិញនោះក៏រឹតតែស្រណុកសុខស្រួលប្រកបទៅដោយប្រតិយស្រស់ថ្លាបើអាត្មាបាននៅទីនេះនឹងបានសេចក្តីសុខតែបើព្រះថេរៈទាំង2អង្គនេះនៅជាមួយអាត្មាអញដូចជាពុំមានសេចក្តីសប្បាយសោះបើដូច្នោះអាត្មាអញគិតរកឧបាយកលឲ្យព្រះថេរៈទាំង2អង្គនេះឆ្លោះវិវាទទាស់តែងគ្នាឲ្យប្រត់ប្រាស់ចាក់ពីទីនេះទៅឲ្យឆ្ងាយមានថ្ងៃមួយព្រះថេរៈទាំង2អង្គបានសន្ទនាហើយឲ្យអវាទគ្នាទៅវិញទៅមករួចហើយក៏និមន្តទៅកាន់លំនៅរៀងរៀងខ្លួនឯភិក្ខុចៃចូវឃើញដូច្នោះក៏ទៅកាន់សំណាក់ព្រះមហាថេរៈថ្វាយបង្គំមកមនសិការព្រះមហាថេរៈដណ្ដឹងសួរថាអវុសោមកធ្វើអ្វីក្នុងវេលានេះភិក្ខុនោះទូលព្រះថេរៈដីកាថាមានការចង់និយាយបន្តិចទើបព្រះមហាថេរៈអនុញ្ញាតថាចូលស្រដីមកចុះភិក្ខុចៃចូវទូលថាបបពិតព្រះមហាថេរៈជាទីគោរពអនុថេរៈនៅចំពោះមុខព្រះអង្គដូចជាមិត្តសម្លាញ់តែនៅកំបាំងវិញដូចជាសត្រូវមហាថេរៈត្រាស់ថាលោកដឹងរឿងអ្វីខ្លះសូមប្រាប់ឲ្យអាត្មាដឹងផងភិក្ខុចៃចូវទូលថាអនុថេរៈប្រាប់ថាលោកម្ចាស់លេះឡោះកុហកចិញ្ចឹមជីវិតប្រព្រឹត្តខុសធម្មវិន័យព្រះមហាថេរៈត្រាស់ថាអវុសោកុំស្រដីដូច្នោះអនុថេរៈនេះមិនមែនស្គាល់តែក្នុងកាលឥឡូវនេះទេគឺចាប់ស្គាល់ស្រឡាញ់រាប់អានគ្នាតាំងពីខរិវិះមកម្លេះចំពុកមួយទៀតលោកពុំមែនជាអ្នកស្រដីដូច្នេះឡើយភិក្ខុពូលនោះទូលថាបបពិតព្រះមហាថេរៈកុំស្មានថាអនុថេរៈនោះជាមនុស្សល្អរោគមន្ទិលគ្មានលោកម្ចាស់ចាំមើលបន្តិចទៀតចុះគាត់នឹងជ្រាបដោយអង្គឯងអ
គាន់ទុក្កភិក្ខុឃើញប្រតីដ៏ទូទុនស្រឡាញ់រាប់អានរបស់ព្រះថេរៈពុំអាចនឹងព្រាត់ប្រាស់គ្នាបានឡើយទើបភិក្ខុពាលនោះទៅកាន់សំណាក់អនុត្តថេរៈញុះញង់ដូច្នោះទៀតរហូតដល់ព្រះថេរៈទាំងពីរអង្គអត់ទ្រាំពុំបានក៏បែកគំនិតឈប់រាប់អានគ្នាតទៅទៀតលោកវេលាព្រឹកឡើងលោកពុំមានស្រដីនឹងគ្នាដោយស្ងៀមរៀងៗខ្លួនលោកព្រឹកឡើងស្វាងព្រះសូរិយាព្រះថេរៈទាំងពីរចេញទៅទីតីពីគ្នាភិក្ខុពាលញុះញង់បំបែកបំបាក់បានដូចប្រាថ្នាហើយក៏ចូលទៅបិណ្ឌបាតក្នុងស្រុកនោះអ្នកស្រុកឃើញភិក្ខុនោះក៏សួរថាម្តេចក៏ពុំឃើញព្រះថេរៈទាំងពីរអង្គនោះភិក្ខុពាលនោះប្រាប់ថាលោកវិវិតទាស់តែងគ្នាទាំងយប់អាត្រៀនអាត្មាបានខាត់កុំឲ្យទាស់តែងគ្នាដែរតែលោកពុំព្រមស្ដាប់ពាក្យអាត្មាខាត់សោះបែរជារៀបចំខ្លួនដើរចេញតែរៀងខ្លួនពួកមហាជនថាបើព្រះថេរៈនិមន្តទៅហើយសូមលោកម្ចាស់និមន្តគង់នៅឲ្យសុខនៅទីនេះចុះភិក្ខុនោះទទួលចង្ហាន់បិណ្ឌបាតស្រេចហើយក៏ត្រឡប់ទៅអាវាសវិញ2-3ថ្ងៃក្រោយមកទើបព្រះអង្គគិតថាព្រះមហាថេរៈទាំងពីរព្រះអង្គជាចៅអាវាសមានសិលបរិបូរអាត្មាអញស្រដីកំចាយរំលាយឲ្យប្រត់ប្រាស់ចេញពីគ្នាដូច្នេះដូចជាធ្វើកម្មធ្ងន់ណាស់ព្រោះតែចង់បានអាវាសនេះដោយសារតែផលកម្មអាក្រក់នោះក៏បណ្ដាលចិត្តអកន្តុកៈភិក្ខុឲ្យក្តៅក្រហាយឆាន់អាហារពុំបានកើតរូបក្តៅអន្ទះអន្ទែងធ្វើកាលកិរិយាទៅកើតអវិជ័យមហានរោចំណែកព្រះថេរៈទាំងពីរអង្គនោះវិញត្រាច់ទៅតាមលំដាប់ជនបទបានមកជួបគ្នានៅក្នុងអវិស័កមួយក៏មានព្រះតីត្រេកអរពន់ពេកទើបសួរសុខទុក្ខរាក់ទាក់គ្នាទៅវិញទៅមកដឹងពីសេចក្តីដែលភិក្ខុញុះញង់ដឹងហេតុពំពិតទើបបបួលគ្នាទៅគង់នៅអវិស័កដើមវិញពួកមហាជនបានឃើញព្រះថេរៈនិមន្តត្រឡប់មកវិញមានចិត្តត្រេកអរមនសិការគោរពបូជានៅចតុបច្ច័យដូចដើមកាលបើព្រះសង្ឃគង់នៅអវិស័កនោះលោកបានចម្រើនវិបស្សនាកម្មដ្ឋានបានសម្រេចព្រះអរហន្តដផលជាគ្រឿងរំលត់ទុក្ខគ្រប់យ៉ាងឯអកន្តុកៈភិក្ខុនោះទៅកើតនៅក្នុងអវិជ័យមហានរោមួយពុទ្ធរៈលោកព្រះសមណគោដមឧបដឹកឡើងក្នុងលោកអកន្តុកៈភិក្ខុក៏បានមកកើតជាប្រេតទៅទៀបជើងភ្នំកិច្ចកោតមានខ្លួនល្អដូចមាសតែមាត់ស្អុយមានដង្កូវវាចេញពាសពេញមាត់ដង្កូវកាត់រឹមមាត់ធំក្លិនស្អុយសាយភាយចេញពីមាត់លោកដាប់នោះព្រះអនុរុទ្ធថេរៈចុះពីភ្នំកិច្ចកោតបានឃើញប្រែតល្អចម្លែកក៏សួរថាហើយព្រះស្ដែងអ្នកមានសម្បុរល្អភ្លឺច្រាលដូចទេវតានៃឯដរកណ្ដាលអាកាសរីឯមាត់វិញធំក្លិនស្អុយដូចកំរងមានដង្កូវវាចេញចូលមាត់គួរឲ្យខ្ពើមរអើមតើព្រះស្ដែងបានធ្វើបុព្វកម្មអ្វីខ្លះពីជាតិមុនប្រែតនោះក្រាបទូលថាទូលព្រះបង្គំជាមនុស្សមានចិត្តបាបសត្វដីអាក្រក់
ចូលចិត្តញុះញង់គេឲ្យបែកបាក់គ្នាពីក្នុងជាតិមុនបានមកកើតជាប្រែតមានមាត់ស្អុយមានដង្កូវវាចេញពីមាត់យ៉ាងនេះចំណែកទូលព្រះបង្គំមានរស្មីផ្សាយចេញពីខ្លួនដូចមាសនេះព្រោះទូលព្រះបង្គំបានបូជាជាភិក្ខុចម្រើនវិបស្សនាកម្មដ្ឋានលោកប្រែតប្រាប់នៅបុព្វកម្មរបស់ខ្លួនហើយទើបនិយាយផ្ដាំផ្ញើនឹងព្រះអនុរុទ្ធថាបបពុតលោកម្ចាស់ដ៏ចម្រើនព្រះអង្គជាអ្នកប្រាជ្ញសូមមេត្តាអសោកករណាសម្ដែងទូលមានព្រៀនប្រដៅសត្វទាំងឡាយផងកុំឲ្យធ្វើអំពើចៃចូវញុះញង់ជាហេតុបណ្ដាលឲ្យរងទុក្ខវេទនាដូចទូលព្រះបង្គំជាឧទាហរណ៍ស្រាប់បើអ្នកឯណាបានបំពេញបុណ្យទានសិលភាវនាហើយមុខនឹងបានជាទេវតាមានព្រះអិនជាដើមបានសោយសុខសម្បត្តិនោះច្រើនមហិមាព្រះអនុរុទ្ធេរៈលោកបានស្ដាប់ពាក្យប្រែកនោះហើយទើបនិមន្តទៅក្រុងរាជគ្រឹះដើម្បីយករឿងនេះទៅក្រាបទូលព្រះបរមសាស្តាព្រះអង្គទ្រង់សម្ដែងធម្មទេសនាលើកយករឿងប្រែកនេះទុកជាតិថានុគតិដល់សពសត្វទាំងពួងនាងខ្ញុំសូមថ្លែងអំណរគុណចំពោះប្រិយមិត្តទាំងអស់ក្នុងការចំណាយពេលដ៏មានតម្លៃក្នុងការតាមដានស្ដាប់នៅរឿងនិទានក្នុង Channel YouTube គឺអ្នកនិទានរឿងផ្សងព្រេងនាងខ្ញុំរងចាំដោយរីករាយក្នុងការទទួលយកនៅរមតិរីកនកែលម្អគ្រប់ពេលវេលាសូមជូនពរមានសុខភាពល្អនិងសំណាងល្អគ្រប់ពេលវេលាសូមជម្រាបលា